ការសង្កត់នឹងជម្រាបសួរទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីចាសសូមស្វាគមន៍ការការជំជួយនៅព័ត៌មានកំសាន្តរីយរបស់ទូរទស្សន៍ BTV ដែលនេះខ្ញុំឯណាតៃទៅលើកយកមកជម្រាបជូនចាសតេតងទៅនឹងសិល្បករសិល្បករនីល្បីល្បីទាំងក្នុងស្រុកក៏ដូចជានៅក្រៅប្រទេសផងដែរដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី eNews ត្រូវតែស្នេហ៍ជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះតែម្ដងចាគឺតកតងទៅនឹងភាពយន្តមួយដែលមានចំណងជើងថាកំពូលអ្នកស៊ើបអង្កេតបៃតស្លុយដែលគាត់តែស្ដាប់ចំណងជើងជឿថាជឿជាក់ថាទស្សនិកជនប្រកាសជាចង់ទស្សនានៅខ្សែភាពយន្តនេះយ៉ាងខ្លាំងតែម្ដងហើយសម្រាប់ភាពយន្តនេះផងដែរគឺមានការចូលរួមសម្ដែងដោយតារាសម្ដែងនិងជាតារាកំប្លែងដ៏ល្បីឈ្មោះមួយរូបគឺនីក្រឿនតែម្ដងហើយសម្រាប់ភាពយន្តនេះផងដែរគឺជាខ្សែភាពយន្តមួយដែលបែបស៊ើបអង្កេតនិងបែបកំប្លុកកំប្លែងនិងរួមជាមួយនឹងស្នេហាដ៏ស្វីតជាមួយនឹងតារាសម្ដែងយើងគឺនីក្រឿនជាមួយនឹងតួឯកស្រីផងដែរដូច្នេះកុំឲ្យខាតពេលយូរយើងទៅចាប់អារម្មណ៍ជាមួយនឹងគណៈអារម្មណ៍របស់សិល្បករសិល្បការនីនៅក្នុងពិធីសម្ពោធនៅខ្សែភាពយន្តនេះដូចតទៅបាទរឿងនេះជារឿងទី2របស់ផលិតកម្ម Vision Picture ហើយលើកនេះខាងផលិតកម្ម Vision Picture ខ្ញុំធ្វើជារឿងកំប្លែងរឿងទី1រឿងបែបមនោចេតនាលើកនេះខ្ញុំធ្វើបែបរសជាតិបែបកំប្លែងម្ដងបាទរឿងកំពូលអ្នកស៊ើបអង្កេតបៃស្លុយនេះយើងប្រើរយៈពេលការផលិតតែ2អាទិត្យទៅ1ខែយ៉ាងយូរប៉ុន្តែដោយសារយើងកាត់តចម្រាញ់រូបភាពរយៈពេលចូល76ខែ76បាទបាទហ្នឹងហើយហ្នឹងហើយតុនការផលិតនេះខ្ទង់75000 75បាទក្នុងនៃសារអប់រំរបស់ខ្ញុំក្នុងទីនេះគឺខ្ញុំបានបញ្ចូលនៅអំពីបទល្មើសមួយដែលបទល្មើសនេះគឺកើតចេញអំពីគំនិតរបស់តួអង្គរបស់អពុកចុងដែលគាត់មានការបោកបញ្ឆោតហើយគាត់មានចេតនាអាក្រក់ទៅលើកូនស្រីហ្នឹងហើយគាត់បោកមិត្តភាពដូច្នេះតម្រូវឲ្យទូអង្គរបស់យើងនេះដែលយើងមើលថាសភាពរបស់គាត់ដូចមិនមែនជាអ្នកដែលរឹងមាំអស្ចារ្យដូចផ្នែកខាងក្រៅទេដូចកំប្លុកកំប្លែងក៏ប៉ុន្តែគាត់អាចបំបែកបានអញ្ចឹងខ្ញុំចង់ប្រៀបធៀបថាពណ៌របស់បុគ្គលខ្លះគាត់ឃើញមើលពីក្រៅទៅដូចមិនសមទេប៉ុន្តែអាយុបត់ចរិតគាត់ការប្រព្រឹត្តគាត់សិទ្ធិចរិតត្រឹមត្រូវហើយបែបខ្លះទៀតគាត់ដូចឃើញដូចល្អក៏ប៉ុន្តែមើលទៅគាត់ជាមនុស្សអក្រក់នេះខ្ញុំចង់និយាយអំពីល្បិចមួយក្នុងសង្គមនេះដែរខ្ញុំចង់និយាយចឹងបាទវាមានចំណុចដូចគ្នាសន្តិសាខ្ញុំបាទតួអង្គមួយយកដូចថាជាអ្នកសិល្បៈខាងសម្ដែងកំប្លែងអញ្ចឹងគាត់យកតួយើងទៅសម្ដែងគឺភាពច្រើនគឺផ្ដោតទៅលើកំប្លែងច្រើនបាទហើយជាមួយនឹងសាច់រឿងរបស់គាត់គាត់ផ្ដោតជាមួយការស៊ើបអង្កេតលក្ខណៈបែបកំប្លែងតែប៉ុណ្ណឹងបងបាទអំពីជាក់ស្ដែងការសម្ដែងវាតែតែជួបរឿងដែលល្អហើយនឹងពិបាកគាត់ថាវាមិនពិបាកធ្ងន់ធ្ងរខ្លាំងទេដោយសារយើងដឹងហើយគាត់ខ្មែរយើងមានអីទៅពិបាកគាត់ធ្ងរខ្លាំងដូចរឿងគេខ្នាតធំធំណាយើងលក្ខណៈថាអាចសម្ដែងបានសម្ដែងអាចទៅរួចបានសម្ដែងរស់ណាសម្ដែងឲ្យទៅងាប់អត់សម្ដែងទេបាទអាចលេងឲ្យនៅរស់អាចនឹងចាយលុយនឹងបានហ្នឹងសម្ដែងបាទជាចុងក្រោយមានអីក្រៅពីការអរគុណបាទអរគុណដល់បងៗខាងសាព័ត៌មានក៏ដូចជាខាងព្រឹត្តិកម្មដែលពេញចិត្តឲ្យខ្ញុំបានសម្ដែងតួអង្គក្នុងរឿងនេះក៏ដូចជាអរគុណដល់ទស្សនិកជនដែលគាត់តែងតែគាំទ្រភាពយន្តខ្មែរជារៀងរហូតមកបាទ
ទោះជារឿងខ្មែរមានល្អឬមិនល្អក៏ដោយក៏បងប្អូនខ្មែរយើងនៅតែព្យាយាមគ្រប់គ្រងប៉ុន្តែចំការរឿងខ្លះគាត់ដែរថាគិតថាយើងវាសំដែងទៅរឿងអន់ដែរក៏គាត់ប្របាក់នឹងគ្រប់គ្រងដែរអញ្ចឹងមើលយើងទាំងអស់គ្នាព្យាយាមបាទជួយលើកកម្ពស់ក៏ដូចជាសមត្ថភាពនិងសាច់រឿងនៅមួយថាបច្ចេកទេសផ្សេងផ្សេងឲ្យបានល្អទៅបងប្អូនយើងគាត់ចាំតែគ្រប់គ្រងទេបាទហ្នឹងហើយនិយាយទៅសំណួរមួយហ្នឹងគឺខ្ញុំបានត្រៀមទុកពេលដែរនិយាយទៅពេលដែលខ្ញុំបានថតខ្សែភាពយន្តនឹងផ្ទាល់ហ្មងថាប្លង់ដែលខ្ញុំប្រវាក់ថតជាងគេគឺប្លង់ដែលគេយកខ្ញុំទៅកប់គឺថាគេយកខ្ញុំទៅកប់ផ្ទាល់ហ៎បងគឺថាពេលហ្នឹងវាជាម៉ោង2យប់ហើយលឺសម្លេងឆ្កែលូទៀតចាគឺរៀអាក់សិនហ្មងនិយាយទៅពេលចុះសម្ដែងយល់ទៅសំខាន់គ្រប់សេនខ្ញុំចុះចុះសម្ដែងអស់គាត់ថាវាតែនឹងមានកន្លែងពិបាកតិចតួចខ្ញុំនិយាយមកអញ្ចឹងគឺថាប្លង់ដែលខ្ញុំពិបាកជាងគេគឺថាយកខ្ញុំទៅកប់នៅដីផ្ទាល់ហ្មង